គេជាមនុស្សល្ងង់ទេត្រូវគេបោកងៃលងើមកគ្រោះហូតមិនដឹងឆ្លើយអីមិនអាចធ្វើអ្វីបានតែកំភ្លៀងខ្លួនឯងមួយដៃមនុស្សល្អពេញផែនដីបែរមើលរំលងI'm sorry.